ហ្គេមអត់បង លេងតែបង ថ្ងៃនេះខ្ញុំមាន challenge មួយដើម្បីឲ្យបងឯងលេងណាបើសិនជាបងឯងទាយម៉ូតូបាន6គ្រឿងត្រូវទាំង6គ្រឿងម៉ាកម៉ូតូណា បាទបង បាទទាយម៉ាកម៉ូតូត្រូវបាន6គ្រឿងបងឯងបានលុយ20000 បាទ លុយហ៎លុយហ៎ លយបងលយ ថ្ងៃនេះមានលុយហូបបាយនៅ នៅ នៅត្រូវមកទេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទឥឡូវខ្ញុំចាប់ផ្ដើមឲ្យបងទាយឯងយ៉ាច្រឡំចូលរឿងខៀវឡើយម៉ូតូនេះម៉ាកអី សងបង សងសូន្យមែន 025បង OK ត្រូវមួយហ៎បងប្អូនណាត្រូវមួយហ៎អញ្ចឹងតើត្រូវ6គ្រឿងបានបានលុយហ៎ បាទបងបាទ បាទ ម៉ូតូហ្នឹងម៉ាកវែវ អាវែវហ៎ បាទបង អាវែវសូន្យមែន 025បងអាហ្នឹង OK ត្រូវបាន2នេះច្បាស់មកគេនេះ OK តោះអានេះទៀត នេះ Honda Click បង Click សូន្យមែន 023បង 023ហ៎ បាទ23ឬ24អាហ្នឹង ហ្នឹងហើយហ្នឹងហើយចាត់ទុកថាត្រូវចោះព្រោះខ្ញុំក៏ដឹងថាម៉ូតូនឹងសូន្យបានអានេះ Click 024នេះ បាទបងបាទ ណែ Click 024ហើយតោះអានេះអានេះម៉ូតូគេនេះ អានេះម៉ាក PCX បង PCX PCX សូន្យមែន 023 សុំម្ដងទៀតម្ដងទៀតណា ជប់បងសុំមើល អេមើលសិនមើលសូន្យបានច្បាស់ហ៎អេ អានេះ PCX 0 24បងអាហ្នឹង24 24បាទអេដល់ PCX 024អានេះអានេះ24ក៏បាន25ក៏បានដែរព្រោះនេះចេញចុងក្រោយណា025ហ្នឹងហើយតោះអានេះអានេះម៉ូតូអីគេអានេះមិនបាច់ទាយឆ្នាំទេតោះ នេះអឺ O15 បងនេះ O15 ឥឡូវបងប្អូនណាអូ15ឯងក៏ម៉ូតូអីបងប្អូនខមមិនបាទឲ្យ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 ទាយម្ដងទៀត O15 អូ អូ15 បាទ នៅទីបំផុតគាត់ពិតជាទាយមិនត្រឹមត្រូវទេបងប្អូនបាទនេះគឺម៉ូតូ Air6 បាទ brother នេះបាទម៉ូតូ Air6 ហ៎នេះគេដាក់ Air6 ប៉ុណ្ណានេះវិញមើលឃើញហ៎ តិចបាទ ងាប់ហើយអត់តដល់ម៉ូតូទី6ផងឥឡូវខុសឥឡូវលុយ20000ហ្នឹងអត់ទេឥឡូវឥឡូវមានអារម្មណ៍មិនដែរនៅពេលដែលយើងទាអត់ត្រូវអញ្ចឹង សោកស្ដាយបងសោកស្ដាយបាទទីខំបន្តិច អារម្មណ៍មិនដែរពេលហ្នឹងដូចមិនដែរដូចស្ត្រីមានផ្ទៃពោះរៀបនឹងឆ្លងទន្លេទេ ស្ដាយបងស្ដាយ ស្ដាយចុះអរគុណច្រើនបងប្អូនទាំងអស់គ្នាកុំភ្លេច share វីដេអូនេះម្នាក់មួយហើយខ្ញុំធ្វើ challenge ហ្នឹងទៅលេងជាមួយបងប្អូនយើងកម្មករកម្មការនីរោងចក្របាទអរគុណច្រើន។